សូមស្វាគមន៍មកកាន់ឆាណែលខ្ញុំបាទផ្នែកខ្មែរជាធម្មតាឆាណែលរបស់ខ្ញុំតែងតែលើកយកចំណេះដឹងផ្នែកខាងសព្វាវុធមកនិយាយរៀបរាប់ឲ្យលោកអ្នកទាំងអស់គ្នាបានដឹងពីសមត្ថភាពសព្វាវុធទាំងនោះដោយថ្ងៃនេះយើងមិនទាន់ទៅណាឆ្ងាយពីប្រទេសថៃនោះទេបច្ចុប្បន្ននេះប្រទេសថៃបានផលិតរួចពីដៃប្រភេទ នឹងថៃបានលូឲ្យទៅបណ្ដាប្រទេសដទៃទៀតមានដូចជាម៉ាឡេស៊ីហ្វីលីពីននិងឥណ្ឌូនេស៊ីជាដើមជាមុនដំបូងខ្ញុំបាទក៏សូមអភ័យទោសទុកជាមុនសម្រាប់កំហុសឆ្គងនានាដោយសារតែរាល់ឯកសារនានាដែលនិយាយពីសព្វាវុធទាំងនោះគឺតែងតែនិយាយខុសៗគ្នាដូចនេះប្រសិនបើមានខុសទាស់ត្រង់កន្លែងណាមួយខ្ញុំសង្ឃឹមថាលោកអ្នកទាំងអស់គ្នានឹងអាចជាស្រ័យដល់ខ្ញុំបាទផង ហើយលោកអ្នកទាំងអស់គ្នាក៏អាចចូលមកខមមិនរិះគន់បញ្ចេញមតិយោបល់ក្នុងពាក្យសម្ដីសមរម្យចំពោះរួតពីដែក First Win នេះគឺផលិតឡើងដំបូងក្នុងឆ្នាំ2010ឬក៏2011ដោយក្រុមហ៊ុន Chai Siri និងវាមានជាច្រើនប្រភេដផ្សេងៗគ្នាហើយទម្ងន់របស់វាក៏ប្រែប្រួលទៅតាមនឹងដែរដូចជាប្រភេទផលិតដំបូងដែរគេតែងតែហៅថា First Win Multi-Purpose Armor Vehicle និងរួតពីដែក First Win E រថភ្លើង First Win APC ទាំង 3 ប្រភេទនេះគឺសម្រាប់ប្រើប្រាស់ក្នុងវិស័យយោធានិងរថភ្លើងប្រភេទ First Win NT Riot គឺសម្រាប់ប្រើប្រាស់ក្នុងកងកម្លាំងប៉ូលីសថៃនិងមួយប្រភេទទៀតគឺ AV4 Lipan Bara ដែលថៃផ្ដល់សិទ្ធិអញ្ញាប័នឲ្យក្រុមហ៊ុនម៉ាឡេស៊ីផលិតនិងប្រើប្រាស់ក្នុងកងកម្លាំងទាហានម៉ាឡេស៊ីរថភ្លើង First Win នេះ គឺវាមានទម្ងន់13តោនបណ្ដោយ4.61ម៉ែត្រទទឹង2.2ម៉ែត្រកម្ពស់2ម៉ែត្រដែលអាចផ្ទុកកម្លាំងទាហានបានតំអ្នកនិងយានិកម្នាក់ទៀតនោះគឺសរុប11នាក់ដោយប្រើប្រាស់ម៉ាស៊ីន197ទៅ200ដល់5សេះដែលមានល្បឿនលឿនបំផុតនោះគឺ100គីឡូម៉ែត្រក្នុង1ម៉ោងនេះបើយោងតាម website Wikipedia ក៏ប៉ុន្តែបើយោងតាម website Army Recognition and Wing បាននិយាយថា វាមានបណ្ដោយ 6.50 ម៉ែត្រទទឹង2.45ម៉ែត្រកម្ពស់ 2.65 ម៉ែត្រនិងអាចផ្ទុកកម្លាំងទាហានបាន 8 នាក់ដែលមានកម្លាំងម៉ាស៊ីន 300 សេះល្បឿនដែលលឿនបំផុតនោះគឺ 110 គីឡូម៉ែត្រក្នុង1ម៉ោងនិងអាចរត់លើចម្ងាយផ្លូវ 600 គីឡូម៉ែត្រគឺជាចម្ងាយដែលស្ថិតនៅក្នុងរង្វង់ប្រតិបត្តិការ ត្រង់កន្លែងដែលនិយាយតាក់ទងនឹងបណ្ដោយកម្ពស់កម្លាំងម៉ាស៊ីននិងការបំពាក់សព្វាវុធរបស់វា ដោយសារតែរួតពីដែកនេះគឺត្រូវបានគេធ្វើទំនើបកម្មឲ្យកាន់តែទំនើបជាងមុននិងជាច្រើនប្រភេទដូចនេះសមត្ថភាពរបស់វាក៏ប្រែប្រួលខុសគ្នាទៅតាមនឹងដែររួតពីដែក First Win នេះគឺបំពាក់ទៅដោយកំភ្លើងយួន7.62mm ឬក៏ 12.7mm ឬក៏បំពាក់សព្វាវុធជាលក្ខណៈ Remote Weapon Station ដែលមានកំភ្លើងយួនកណ្ដុងបាញ់គ្រាប់បែកកាមេរ៉ា Thermal ដែលអាចចាប់យករូបភាពទីតាំងសត្រូវដែលលាក់ខ្លួនក្នុងទីងងឹតបានយ៉ាងច្បាស់ចំណែកឯដងខ្លួនរបស់វាវិញគឺផលិតតាមមាត្រដ្ឋាន Standard NATO Stanek 4569 ចាប់ពី Level 1 ដល់ Level 3 ដែលអាចការពារគ្រាប់កំភ្លើងយន្តធន់ធ្ងន់ដែលបាញ់មករកវានិងអាចការពារមីនបង្កប់ក្នុងដីដែលវាអាចការពារអាយុជីវិតកម្លាំងទាហាននិងយានិកបានផងដែរ រួតពីដែក First Win នេះគឺវាអាចបត់បែនទៅតាមស្ថានភាពបម្លាស់ទីយ៉ាងរហ័សរហួននិងវាអាចបោកាត់ទឹកបានជម្រៅ1ម៉ែត្រហើយប្រភេទខ្លះទៀតមានដូចជា First Win NT Riot ដែលបំពាក់ឧបករណ៍សព្វាវុធជាលក្ខណៈ Remote Weapon Station ដែលស្ថិតថ្ងៃនេះគឺកំពុងប្រើប្រាស់ក្នុងកងកម្លាំងប៉ូលីសថៃសម្រាប់រំដោះចំណាត់ខ្មាំងឬក៏សម្រាប់ប្រតិបត្តិការពិសេសណាមួយនិងមួយប្រភេទទៀតគឺ AV4 Lipan Bara ដែលថៃបានផ្ដល់សិទ្ធិអញ្ញាប័នឲ្យក្រុមហ៊ុនម៉ាឡេស៊ីឌីបតិចផលិតដើម្បីប្រើប្រាស់ក្នុងកងកម្លាំងទាហាននិងកម្លាំងប៉ូលីសម៉ាឡេស៊ីដែលវាមានកម្លាំងម៉ាស៊ីន 300 សេះនិងបំពាក់កំភ្លើងយន្តM134D8ឬក៏បំពាក់សព្វាវុធជាលក្ខណៈ Remote Weapon Station ជាចុងក្រោយប្រសិនបើលោកអ្នកចង់អានបទអំពីរថភ្លើងដែក First Win នេះសូមចូលទៅកាន់លីងខាងក្រោមវីដេអូដែលខ្ញុំបាទបានដាក់ទុកជូន